ជួចជលជីជីងប៉ងកូនកាត់នេះជាវីដេអូជីជីងខូចដែលអតិថិជនខ្ញុំមិនអោយថាមានបញ្ហាអាយុខ្លះចាឥឡូវគាត់បើកខំតាក់ឲ្យដំណើរការតែបើកអត់ចេញទេបងអូនណាគឺអត់មានចរន្តអគ្គិសនីឆ្លងកាត់តែម្ដងចាចាហើយវែកនេះវិញចា គឺជាជິງជິງដែលត្រូវបានជួចជលរួចគឺថាដំណើរការយ៉ាងរលូនតាមម្ដងចាកំពុងតែតេះជូនភ្នៀវចាឆ្លងតំនឹងឃើញថាតនន័យតំនឹងត្រូវបានបង្ហាញធម្មតាចាចម្ពោះឆ្នាំសាកចាកធ្វើការដូចដើមដែរ ចាជាក់ស្ដែងមានបងប្រុសម្នាក់ក៏សប្បាយចិត្តណាស់ក៏ធ្លាប់យកចង្ជីងនេះទៅឲ្យជាងផ្សេងធ្វើអស់កន្លះឆ្នាំហើយតែនៅតែគ្មានលទ្ធផលវិជ្ជមានចាគ្រាន់តែគាត់នឹកឃើញម្ចាស់ដើមក៏ធ្លាប់ទិញចង្ជីងនេះពីខាងផ្សារភ្នំពេញឥឡូវយកមកធ្វើផ្លែតចាចាញ់លទ្ធផលវិជ្ជមានភ្លាមចាចាឃើញឯងបងគឺដားធម្មតាតែម្ដងចា ហើយអរគុណខ្លាំងមែនទែនចំពោះអតិធិជនទាំងអស់ចា៎តែងតែគាំទ្រហើយសូមជួយដោនឡូតអេបសាប់នំពេញយកមកប្រើប្រាស់ទាំងអស់គ្នា